ថ្ងៃស្អែកថ្ងៃស្អែកថ្ងៃពុទ្ធ400ខែអាសាឍឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី24ខែកក្កដាឆ្នាំ2024បាទថ្ងៃ24ស្អែកនឹងចំថ្ងៃពុទ្ធនឹងតើឆ្នាំណាខ្លះដែលជាឆ្នាំឆុងនៅថ្ងៃស្អែកណាអញ្ចឹងបងប្អូនកូនក្មួយដែលកំពុងតាមដានទស្សនានៅការ live របស់លោកគ្រូមហាជុំនឹងសូមបងប្អូនទាំងអស់រងចាំស្ដាប់ឆ្នាំណាខ្លះឆុងនៅថ្ងៃស្អែកហើយឆ្នាំណាខ្លះដែលហេងនៅក្នុងថ្ងៃស្អែកណាបងប្អូនណាបាទអញ្ចឹងបងប្អូនកូនក្មួយទាំងអស់ជាទីគោរពបងប្អូនកូនក្មួយទាំងអស់ជាទីស្រឡាញ់ស្អែកថ្ងៃ400ខែអាសាឍឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី24ខែកក្កដាឆ្នាំ2024ហើយនៅក្នុងនោះមានឆ្នាំ2ដែលឆុងណាបាទអញ្ចឹងឆ្នាំដែលឆុងគឺមានឆ្នាំឆ្លូវហើយឆ្លូវឆុងជាមួយមមែនៅថ្ងៃស្អែកនេះអញ្ចឹងបងប្អូនកូនក្មួយលោកអ្នកដែលកើតឆ្នាំឆ្លូវលោកអ្នកដែលកើតឆ្នាំមមែនៅថ្ងៃស្អែកនេះគឺលេខតួរាសីរបស់អស់លោកអ្នកឆុងប្រចាំថ្ងៃអញ្ចឹងអ្នកកើតឆ្នាំឆ្លូវអ្នកកើតឆ្នាំមមែតួរាសីឆុងសម្រាប់ថ្ងៃស្អែកគឺថ្ងៃពុធអញ្ចឹងលោកអ្នកដែលកើតឆ្នាំឆ្លូវលោកអ្នកដែលកើតឆ្នាំមមែគឺត្រូវប្រយ័ត្នបាទប្រយ័ត្នរឿងអីខ្លះខ្ញុំនឹងបកស្រាយជំរាបជូនលោកអ្នកប្រយ័ត្នរឿងទី1នៅក្នុងការធ្វើដំណើរអញ្ចឹងលោកអ្នកធ្វើដំណើរមិនថាទៅទីជិតមិនថាទៅទីឆ្ងាយមិនថាផ្លូវទឹកផ្លូវគោកផ្លូវអាកាសផ្លូវអីទេសូមឲ្យលោកអ្នកមានការប្រុងប្រយ័ត្នបាទសូមឲ្យលោកអ្នកមានការប្រុងប្រយ័ត្នបន្តិចនៅក្នុងថ្ងៃនេះបងប្អូនណាបាទទោះបីទៅជិតក៏កុំប្រមាថទៅឆ្ងាយក៏កុំប្រមាថដែរត្រូវតែមានការប្រុងប្រយ័ត្នអញ្ចឹងអ្នកដែលកើតឆ្នាំឆ្លូវហើយនឹងមួយម៉ែត្រូវឲ្យមានការប្រុងប្រយ័ត្នបាទប្រុងប្រយ័ត្នណាលោកអ្នកណាបាទអញ្ចឹងអត់ឲ្យធ្វើប្រហែសទេរឿងទី1រឿងទី2សម្រាប់លោកអ្នកដែលកើតឆ្នាំឆ្លូវនឹងមួយម៉ែគឺត្រូវតែប្រយ័ត្នមាត់ប្រយ័ត្នកបាទពាក្យចាស់លោកថាស្ងៀមជាងស្រដីស៊ីជាខ្ចីចេះជាងនៅមាត់ទៅទេអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំឆ្លូវនឹងឆ្នាំមួយម៉ែសូមឲ្យលោកអ្នកបាទសូមឲ្យលោកអ្នកប្រយ័ត្នមាត់ប្រយ័ត្នកប្រយ័ត្នពាក្យប្រយ័ត្នសម្ដីបាទប្រយ័ត្នមាត់ប្រយ័ត្នកប្រយ័ត្នពាក្យសម្ដីណាអ្វីដែលគួរនិយាយក៏និយាយអ្វីដែលមិនគួរនិយាយកុំនិយាយមុននឹងនិយាយត្រូវគិតពីព្រោះថាតែយើងរិះសិតដាក់ហើយកាលណាតែយើងនិយាយយើងនិយាយប្រាប់គេយើងចង់ឲ្យគេល្អទេយើងនិយាយប្រាប់គេយើងចង់ឲ្យគេនឹងល្អទេប៉ុន្តែអាបំណងល្អរបស់យើងនឹងវាមិនមែនវាមិនបានល្អណាគេស្ដាប់ទៅគេថាយើងនិយាយអាក្រក់គេខឹងយើងភ្លាមអញ្ចឹងបងប្អូនដែលកើតនៅក្នុងឆ្នាំឆ្លូវហើយនឹងឆ្នាំមមែសូមបងប្អូនកូនក្មួយលោកមានការប្រុងប្រយ័ត្នប្រយ័ត្នមាត់ប្រយ័ត្នកប្រយ័ត្នពាក្យសម្ដីណាបងប្អូនណាបាទអញ្ចឹងមិនមែនចេះតែមាត់មិនមែនចេះតែនិយាយមិនមែនចេះតែថាទេស្អែកហ្នឹងគឺប្រយ័ត្នគេលោអារឿងឲ្យអត់បានប្រយោជន៍អីផងនិយាយទៅគេប្រកាន់គេខឹងណាចំណុចទី2ចំណុចទី3លោកអ្នកដែលកើតឆ្នាំឆ្លូវហើយនឹងឆ្នាំមមែហ្នឹងគឺលោកអ្នកត្រូវតែប្រយ័ត្នបាទប្រយ័ត្នហ្នឹងប្រយ័ត្នអីគេប្រយ័ត្នជំងឺឈឺស្កាត់អញ្ចឹងលោកអ្នកត្រូវថែរក្សាសុខភាពបន្តិចនៅថ្ងៃស្អែកហ្នឹងណាបងប្អូនណាបាទអញ្ចឹងបងប្អូនកូនក្មួយលោកអ្នកដែលកើតឆ្នាំឆ្លូវមួយម៉ែហ្នឹងគឺត្រូវថែសុខភាពណាបងប្អូនណាបាទត្រូវថែសុខភាពណាមិនមែនចេះតែប្រឡែងសុខភាពមិនមែនចេះតែធ្វើអីមួយបដោយតាមសុខភាពណាបងប្អូនណាបាទអញ្ចឹងត្រូវប្រយ័ត្នសុខភាពបន្តិចនៅថ្ងៃស្អែកហើយបើសិនជាលោកអ្នកមិនមានការប្រុងប្រយ័ត្នចំពោះបញ្ហាសុខភាពទេគឺលោកអ្នកនឹងអាចឈឺហើយបាទអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំឆ្លូវនឹងមួយម៉ែហ្នឹងស្អែកប្រយ័ត្នមួយទៀតគឺប្រយ័ត្នសុខគ្រប់ភាពបងប្អូនណាបាទប្រយ័ត្នសុខភាពទៅមិនមែនអត់ឲ្យប្រយ័ត្នអីត្រូវតែប្រយ័ត្នណាបងប្អូនណាបាទអញ្ចឹងទី1ប្រយ័ត្នក្នុងការធ្វើដំណើរទី2ប្រយ័ត្នពាក្យសម្ដីទី3ប្រយ័ត្នមាត់ក៏ប្រយ័ត្ននៅសុខភាពប្រយ័ត្នសុខភាពណាបងប្អូនណាបាទហើយមួយទៀតនោះក៏អ្នកដែលកើតឆ្នាំឆ្លូវនឹងមិនមែននឹងទៀតសោតក៏ប្រយ័ត្នចាញ់បោកគេបាទប្រយ័ត្នចាញ់បោកគេស្អែកណាប្រយ័ត្នតែញីវ៉ាន់អីចំគេបោកប្រះចំអីណាបងប្អូនណាបាទប្រយ័ត្នអាហ្នឹងមួយទៀតអញ្ចឹងបងប្អូនត្រូវតែមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់បំបន្តិច
បាទបើសិនជាបងប្អូនប្រយ័ត្នហើយបងប្អូនទោះបីជាវាជួបនៅរឿងណាដែលវាត្រូវជួបក៏វាជួបតិចដែរអញ្ចឹងបងប្អូនកូនក្មួយត្រូវតែប្រយ័ត្នទៅអញ្ចឹងរឿងប្រយ័ត្នប្រយ័ត្ននេះណាបាទអ្នកកើតឆ្នាំខាលអញ្ចឹងស្អែកអ្នកកើតឆ្នាំខាល sorry អ្នកកើតឆ្នាំឆ្លូវអ្នកកើតឆ្នាំមមែអញ្ចឹងថ្ងៃស្អែកនេះជាថ្ងៃអត់ល្អសម្រាប់យើងទេអ្នកកើតឆ្នាំឆ្លូវអ្នកកើតឆ្នាំមមែហ្នឹងអញ្ចឹងសូមប្រយ័ត្នប្រយែង4ចំណុចដែលខ្ញុំបានលើកឡើងទី1ក្នុងការធ្វើដំណើរលោកអ្នកមិនថាធ្វើដំណើរទៅទីជិតទីឆ្ងាយទេគឺសូមឲ្យមានការប្រុងប្រយ័ត្នទី1ទី2គឺលោកអ្នកត្រូវប្រយ័ត្នពាក្យសម្ដីណាការនិយាយស្ដីអីក៏ប្រយ័ត្នដែរទី3ប្រយ័ត្នជំងឺទី4ប្រយ័ត្នខាតបង់ចាញ់បោកគេណាបងប្អូនណាបាទហើយបងប្អូនដែលកើតឆ្នាំឆ្លូវឆ្នាំមមែបងប្អូនខមមិនលេខ157ណាបាទសៀវវីដេអូគ្រូមហាជុំ3ដងដាក់លេខ157នាំលៀបនាំសំឡាងនាំហេងទាំងអស់គ្នានៅក្នុងថ្ងៃស្អែកបាទឥឡូវនេះយើងបន្តត្រឡប់មកវិញយើងមិញនេះយើងប្រាប់អំពីឆ្នាំដែលឆុងបាទយើងប្រាប់អំពីឆ្នាំដែលឆុងហើយគឺឆ្នាំឆ្លូវហើយនឹងឆ្នាំមមែបាទឆ្លូវនិងមមែគឺជាឆ្នាំដែលឆុងអញ្ចឹងបន្តមកទៀតយើងនឹងប្រាប់អំពីឆ្នាំដែលល្អសម្រាប់ថ្ងៃស្អែកអញ្ចឹងតួរាសីក្បួនហុងស៊ុយគេចែកជា2គេចែកជា2ហ្នឹងបានន័យថាឆុងគឺមិនល្អឲ្យតែគេថាឆុងគឺអត់ល្អហើយវាមិនដែលឆុងល្អទេឲ្យតែឆុងគឺមិនល្អហើយបើសិនជាហាក់អាហ្នឹងល្អវិញបងប្អូនណាបាទអញ្ចឹងអ្នកណាឆុងអត់ល្អអ្នកណាហាក់ល្អអញ្ចឹងឆ្នាំដែលឆុងមានឆ្លូវមានមមែអញ្ចឹងឆ្នាំដែលហាក់នៅថ្ងៃស្អែកគឺថ្ងៃពុទ្ធទី24ខែកក្កដាហ្នឹងឆ្នាំដែលហាក់សម្រាប់ឆ្នាំឆ្លូវនឹងមមែហ្នឹងបាទឆ្នាំឆុងគឺឆ្លូវមមែស្អែកឆ្លូវមមែឆុងខ្លាំងណាស់បាទនៅថ្ងៃស្អែកហ្នឹងប៉ុន្តែឆ្នាំដែលហាក់ឆ្នាំដែលល្អនៅថ្ងៃស្អែកនោះមាន3ឆ្នាំមានឆ្នាំជូតមានឆ្នាំម្សាញ់ហើយនិងឆ្នាំរកាអញ្ចឹងលោកអ្នកដែលកើតឆ្នាំជូតលោកអ្នកដែលកើតឆ្នាំម្សាញ់លោកអ្នកដែលកើតឆ្នាំរកាគឺជាឆ្នាំដែលល្អសម្រាប់ថ្ងៃស្អែកអញ្ចឹងឆ្នាំជូតម្សាញ់រកាជូតម្សាញ់រកាគឺជាឆ្នាំដែលហាក់នៅថ្ងៃស្អែកបាទអញ្ចឹងលោកអ្នកដែលកើតឆ្នាំឆ្លូវលោកអ្នកដែលកើតឆ្នាំមមែលោកអ្នកត្រូវមានការប្រុងប្រយ័ត្នប៉ុន្តែលោកអ្នកដែលកើតឆ្នាំជូតម្សាញ់ហើយនឹងឆ្លូវអូសំទោសអ្នកដែលកើតឆ្នាំជូតម្សាញ់ហើយនឹងរកាគឺជាឆ្នាំដែលល្អជូតម្សាញ់រកាគឺជាឆ្នាំហាក់សម្រាប់ថ្ងៃស្អែកអញ្ចឹងនៅថ្ងៃស្អែកនេះជូតម្សាញ់រកាលោកអ្នកល្អបាទនៅថ្ងៃស្អែកនឹងណាបាទហើយថ្ងៃស្អែកនេះគឺជាថ្ងៃសម្រាប់ហុងស៊ុយប៉ះទៅលើការរុះរើឬមួយក៏ការវាយកំតិចបាទរុះរើវាយកំតិចពីព្រោះថាតាមក្បួនហុងស៊ុយគេមិនចេះឲ្យយើងរុះរើគេមិនចេះឲ្យយើងនឹងទៅកំតិចអាគីរុះរើអាគីអីបានស្រេចតែចិត្តគេមានថ្ងៃល្អថ្ងៃដែលធ្វើទៅមិនប៉ះពាល់មិនឆុងអញ្ចឹងនៅថ្ងៃស្អែកគឺជាថ្ងៃដ៏ល្អសម្រាប់អ្នកដែលចង់រុះរើផ្ទះអ្នកដែលចង់វាយផ្ទះដោយថាផ្ទះឈើយើងរើបានប៉ុន្តែផ្ទះថ្មយើងត្រូវវាយកំតិចចោលចឹងនៅថ្ងៃស្អែកនេះយើងអាចវាយកំតិចរុះរើអីបានណាបងប្អូនណាបាទអញ្ចឹងត្រឡប់មកវិញឆ្នាំដែលឆុងគឺឆ្នាំឆ្លូវនិងឆ្នាំមមែហើយឆ្នាំដែលមិនឆុងឆ្នាំដែលហេងសម្រាប់ថ្ងៃស្អែកគឺឆ្នាំម្សាញ់ជូតនិងរកាអញ្ចឹងឆ្នាំម្សាញ់ឆ្នាំជូតឆ្នាំរកាគឺជាឆ្នាំដែលល្អសម្រាប់ថ្ងៃស្អែកអញ្ចឹងបងប្អូនកូនក្មួយដែលកើតនៅឆ្នាំម្សាញ់កើតនៅឆ្នាំជូតកើតនៅឆ្នាំរកាឆ្នាំទាំង3នេះសូមបងប្អូនកូនក្មួយខមមិនលេខ157ហើយ share វីដេអូលោកគ្រូមហាជុំ3ដងដាក់លេខ157អ្នកដែលកើតឆ្នាំម្សាញ់អ្នកដែលកើតឆ្នាំជូតអ្នកដែលកើតឆ្នាំរកាម្សាញ់ជូតរកាគឺជាឆ្នាំដែលហាក់គឺជាឆ្នាំដែលល្អនៅក្នុងថ្ងៃស្អែកអញ្ចឹងខមមិនលេខ157 share វីដេអូលោកគ្រូមហាជុំ3ដងដាក់លេខ157ហើយបងប្អូនមិញនេះនៅតែមានអ្នកសួរទៀតថាលោកអើយឆ្នាំឆ្លូវយ៉ាងម៉េចហើយម្នាក់នោះសួរមកឆ្នាំមមែយ៉ាងម៉េចឆ្លូវមមែនោះវាឆ្នាំអត់ល្អបាទឆ្នាំអត់ល្អទេឆ្លូវនឹងមមែនោះព្រោះថាស្អែកវាឆុងបាទអញ្ចឹងតែវាឆុងខ្ញុំឲ្យតមណា
តមការធ្វើដំណើរណាទៅទីចិត្តទីឆ្ងាយជីឡានជីម៉ូតូជីស៊ីក្លូជីយន្តហោះគឺត្រូវមានការប្រុងប្រយ័ត្នបាទគឺត្រូវមានការប្រុងប្រយ័ត្នហើយបើមិនមានការប្រុងប្រយ័ត្នទេវាអាចមានបញ្ហាគ្រោះថ្នាក់ចរាចរណ៍កើតឡើងឬមួយក៏វាអាចមានការខាតបង់កើតឡើងហើយចំណុចទី2អ្នកកើតឆ្នាំឆ្លើយឆ្នាំម៉ែហ្នឹងគឺត្រូវប្រយ័ត្នមាត់កពាក្យសម្ដីរាល់ការនិយាយស្ដីទៅកាន់អ្នកដទៃសូមឲ្យមានការគិតគេលុយនិយាយទៅវាខុសគេលុយនិយាយទៅវាមិនល្អណាបាទអូម៉ាថានិយាយទៅយើងនិយាយល្អដាក់គេទេប៉ុន្តែគេមិនថាយើងល្អវាទៅថាយើងអាក្រក់គេចាប់ទោសអស់ដំណើរនឹងទី2ហើយចំណុចទី3ទៀតគឺសុខភាពថែឲ្យមែនទេណាបាទអ្នកកើតឆ្នាំឆ្លូវខ្លះអ្នកកើតឆ្នាំមួយម៉ែខ្លះឈឺតាំងពីថ្មាល់នេះទៅហើយបាទឈឺទៅហើយអញ្ចឹងយើងកុំឈឺណាយើងត្រូវថែរក្សាសុខភាពបើឈឺទៅរកថ្នាំលេបបើឈឺទៅហាត់ប្រាណបើឈឺទៅទទួលទានទឹកក្តៅហើយទី4ចុងក្រោយប្រយ័ត្នចាញ់បោកគេបាទធ្វើអីប្រយ័ត្នចាញ់បោកគេសម្រាប់ចិត្តឲ្យបានច្បាស់លាស់គឺមិនមែនថ្ងៃនេះទេគឺសម្រាប់ថ្ងៃស្អែកអង់គ្លេសគេថា not today but for tomorrow បាទអញ្ចឹងសម្រាប់មិនមែនថ្ងៃនេះប៉ុន្តែសម្រាប់ថ្ងៃស្អែកអញ្ចឹងខ្ញុំគ្រូមហាជុំខ្ញុំមិនមែនជាអ្នកចេះអង់គ្លេសអីទេប៉ុន្តែខ្ញុំចេះតែនិយាយដើម្បីឲ្យវារត់មាត់ទៅគេលោវាបានសម្ដែងទៅលេងស្រុកគេទៅវាចេះអង់គ្លេសខ្លះៗគ្រាន់ដូរបាយស៊ីបាទអញ្ចឹងអរគុណលោកអ្នកទាំងអស់ជាទីគោរពអរគុណលោកអ្នកជាទីស្រឡាញ់បាទសូមជូនពរឲ្យមានលាភមានជ័យសូមជូនពរឲ្យហេងសូមជូនពរឲ្យកាកបទាំងអស់គ្នាកូនចៅទាំងអស់បើចង់មានបំណងចង់ឲ្យខ្ញុំលោកគ្រូមហាជុំហ្នឹងទូទាយនៅជោគចតារាសីរបស់អស់លោកអ្នកសូមឲ្យលោកអ្នកទាំងអស់ជួយ share នៅវីដេអូនេះម្នាក់មួយម្នាក់មួយ share ឲ្យខ្ញុំឃើញសញ្ញា share អូតូម៉ាទិកខ្ញុំនឹងទូទាយជូនណាថ្ងៃនេះសូមជូនពរដល់ចៃស្រីលក់មន់នៅផ្សារឈើទាលសូមឲ្យកូនលក់ដាច់សុខសบายសំណាងល្អហើយហេងហើយកាក់កបហើយរីកចម្រើនហើយរកស៊ីចិត្តមានចិត្តបានចិត្តកៈចិត្តកបចិត្តធ្វើអ្វីឲ្យបានល្អដូចបំណងដែលកូនប៉ងប្រាថ្នាហើយសូមគោរពជូនពរដល់កូនចៅដទៃទៀតដែលកំពុងតាមដានទស្សនានៃការ live របស់លោកគ្រូមហាជុំនេះសូមឲ្យលោកអ្នកជួបប្រទះទៅនឹងសេចក្តីសុខសេចក្តីចម្រើនសពពុទ្ធានុភាវេនៈសពធម្មានុភាវេនៈសពសង្ឃានុភាវេនៈសូមបារមីគុណនៃប្រតនត្រ័យកាយទាំង3មានគុណព្រះពុទ្ធព្រះធម៌គុណព្រះសង្ឃជាទីពឹងទីរលឹកដល់អស់លោកអ្នកសូមឲ្យអស់លោកអ្នកនាំនៅសេចក្តីសុខនាំមកនៅសេចក្តីចម្រើនជូនដល់លោកអ្នកបាទហើយនៅក្នុងរៀបរៃនេះដូចនៅក្នុងប្រធានបទដែលខ្ញុំបានលើកឡើងគឺខ្ញុំនឹងនិយាយអំពីអ្នកដែលកើតឆ្នាំខាល